ថ្ងៃនេះខ្ញុំសូមអរគុណដល់មនុស្សម្នាក់ដែលគាត់បានចិញ្ចឹមបីបាច់ថែរក្សាខ្ញុំតាំងពីតូចរហូតដល់ធំតែអីអាយកទៅជំនួសអារេអាយកទៅអារេអេចាំដែលគាត់ថែរក្សាខ្ញុំធ្វើឲ្យជំនាញផ្ទះហ្នឹងតែសាខ្ញុំឥឡូវឲ្យ winner ថាវត្តគាត់សម្ដែងតួផងទៅខ្ញុំតួផ្សេងដែរឡាវាដាក់តួផ្សេងនេះអូនស្រីដាក់តួឈ្នួលគ្រឿងប៉ិតណាហើយខ្ញុំធ្វើតែខ្ញុំមានថាតែតួពុកទៅអត់ទេអត់ហ្មងទៅវាអត់មានតួហ្នឹង3 2 1 action បាទនៅក្នុងថ្ងៃនេះខ្ញុំសូមអរគុណដល់មនុស្សម្នាក់ដែលគាត់បានមើលថែខ្ញុំថែរក្សាចិញ្ចឹមបីបាច់ខ្ញុំហើយអូនឪដាក់ឲ្យធ្វើឪណាឪពុកដាក់វាចែកយើងដើមវាចិញ្ចឹមមកឃើញពូទីស្រោមដាក់ចែកដាក់ចាំមកអូ3 2 1 action ថ្ងៃនេះខ្ញុំសូមអរគុណដល់មនុស្សម្នាក់ដែលគាត់បានចិញ្ចឹមបីបាច់ថែរក្សាខ្ញុំតាំងពីតូចរហូតដល់ធំតែអេអាយទៅទៅឈ្នួលអីអានាយទៅអានមិនអេចាំដែលគាត់តាមថែរក្សាខ្ញុំធ្វើឲ្យឪជំនាញផ្ទះហ្នឹងថែរក្សាខ្ញុំមិនបានចប់ឯងស្អីអូននេះថែរក្សាចិញ្ចឹមបីបាច់ខ្ញុំតាំងពីដើមរហូតមកដល់ធំមកមិនអោបអីយ៉ាកុំត្រៀមខ្លួនផងបើពួកនឹងអើញេញញាក់ចឹងទេហើយមកនេះមើល2 3 Oh no កូនប្រុសកូនអោមកគេដោរំទឹមទឹមស៊ឹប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 អត់ទេគេតោះតែហឿងឯងបងខែងឯងមិនតិចមកលើតែភ្លេងស៊ឹបគ្នា1 2 3ស៊ឹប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 អើអញគេមកអើអញគេមកអញគេមកហើយមកអញគេមកហើយអូតែតែឯងព្រោះហើយគេញញឹមគេទៀតតើមិនមកតែញមកលេងវិញហ៎ដើម្បីតែគេឈ្មោះកិត្តិយសពងតកោក៏ម្នាក់នេះហ៊ានធ្វើគ្រប់ចាមិនខ្លាចបុតបាទគាត់ហ៊ានសម្លាប់សូមបីតែមនុស្សស្រីដែលក៏សន្យាថានឹងបងចោលហេខ្ញុំធ្វើស្នេហ៍វិញអីមកខ្ញុំចោលធ្វើអាផ្ទះហ្នឹងហេហេមកវិញទៅទួមហីប្រុសអស់ស្រីខ្ញុំមកខ្ញុំធ្វើឲ្យខ្ញុំធ្វើស្រីវិញខ្ញុំធ្វើស្របដាច់ហេអឺចាំតែ1 2 3ចោលដើម្បីតែគេឈ្មោះកិត្តិយសនឹងវងទឹកកុំអេគាត់ម្នាក់នេះមនុស្សស្រីដែលក៏សន្យាថានឹងបងចោលលោកនិយាយហ្នឹងអូយមិនចាំមិនចាំមិនចាំអីនឹងគេច្រែកអូយខ្ញុំមកលើវិញមកដែរគេច្រែកទៅគេច្រែកគ្នាច្រឡំណៃខ្ញុំគេឲ្យកូនខ្ញុំគេឲ្យកូនកាត់ហ្នឹងទៀតគេចាប់កលៀនខ្ញុំមិនចាំខ្ញុំគេកែតែទៅផងក្រាមទៅបាត់ឯនោះសម្បត្តិថឹកដល់ងាប់ហីចូលផ្ទះនាង
ណាអើយហូនប៉ុណ្ណឹងដួលហើយលុបឈួតវិញលុបឈួតទៅវិញអូនមានអូនគេសំដែងពូទេប្រណរកច្រើនតិចគេចេះដួលខ្លួនឯងហើយទូអើវិញដាក់ដួលហាត់ហាត់ដួលអូខេតើមកអើកាំងមេដងងើបនិយាយមកនេះជាកូនមក1 2 3 action អូយអូយកាំងមេដងដួលដួលទៀតខ្ញុំធ្វើទូស្រីវិញតាំងងើបមានអូនមិនចឹងយើងដូរឲ្យបានកុំឲ្យយើងដួលអាកូនស្រីដួលប៉ាអូយគាត់រឿងគេដួលចឹងប៉ាមកពីរបងអឺចូលញ៉ាំស្មាដួលទៅរឿងចប់លើយដួលទៅណាដួលទៅនឹងមកដួល2 3ខែវ៉ាចាប់ហើយចាប់ហើយឃើញគាត់ឥឡូវសង្ហាទាំងអស់នេះទៅអត់ចង់មើលតិចព្រោះវគ្គដែលបងប្អូននឹងចូលចិត្តជាងគេគឺវគ្គដបងវគ្គគ្រូមីងដែលផ្លាស់ប្ដូរការរៀបចំខ្លួនថាតើបេក្ខជនកាលពីមុននឹងពេលចូលប្រកួតកម្មវិធីរបស់យើងតើពួកគាត់ម្នាក់ៗហ្នឹងប្លែកដល់កម្រិតណាអ្នកណាគេគិតថាខ្លួនឯងផ្លាស់ប្ដូរបានច្រើនជាងគេគិតថាផ្លាស់ប្ដូរមុខសក់ពីលើដល់ចុងពីលើដល់ចុងជើងពីសក់ដល់ចុងជើងអត់ទេយល់ទេបេក្ខជនគឺនៅពេលដែលចំណុចចាប់ផ្ដើមដូចជាជីវ័នគាត់មាន skin មួយដែលស្អាតហ្នឹងគឺគាត់សអីចឹងណាហើយគាត់ថាដោសក់បន្តិចមកឃើញគាត់ទៅជាមួយទៅវាលេចធ្លោចឹងណាបើ before and after នៃការប្រកួតសប្តាហ៍ដំបូងនេះគឺដូចកូនកាត់ជប៉ុនចឹង style បែបជប៉ុនហើយពីមុនគ្រូមីងគឺខ្ញុំពាក់វ៉ែនតាអីចឹងពេលគ្រូមីងហើយខ្ញុំដោះវ៉ែនតាចឹងទៅកាន់តែប្លែកទៀតអូខេចុះផាមីវិញគិតថាខ្លួនឯងផ្លាស់ប្ដូរអីខ្លះអត់ទេខ្ញុំមកគិតថាខ្លួនខ្ញុំផ្លាស់ប្ដូរបងប៉ុន្តែខ្ញុំចង់លើកទៅបេក្ខជនម្នាក់ Robert ដោយសារឯគេដោយសារនៅពេលដែលចូលវគ្គ first gate គឺខ្ញុំឃើញគាត់សក់ហួញហួញបាទនៅពេលដែលចូលនៅពេលដែលគាត់ចូល first gate ហ្នឹងហើយនៅពេលដែលគាត់ចូលដល់វគ្គ grooming ហ្នឹងក៏ខ្ញុំបានដឹងស្មានថាគាត់ធ្វើម៉ូតសក់មួយដែលប្លែកខ្លាំងមែនតើហ្មងបាទ Robert មកនេះអូហ្នឹងហើយចុះបើអាចឃើញដូចបងអាចឃើញដូចខ្ញុំដូចគ្នាបាទគាត់សក់ហួញប៉ុន្តែនៅពេលដែលគាត់ផ្លាស់ប្ដូរខ្លួនឯងគាត់ទៅជាសក់ត្រង់វិញខ្ញុំមានថាដូចជាមនុស្សផ្សេងមួយទៀតចឹងគេកងក្មេងវាថាក្មេងជាងមុនហ្នឹងហើយបងឡើងក្មេងមែនតើហ្មងបាទអូបាទរីកបាទរីកគឺជា winner នៅក្នុងវិស័យថតរូបបាទបាទ Richard អូបាទ Richard គឺប្លែកខ្លាំងហ្មងបាទអូខេអាយតូគាត់សបល់សអញ្ចឹងពេលដែលគាត់ផ្លាស់ប្ដូរទៅមិនសូវជាប្លែកខ្លាំងជាងគេប៉ុន្តែគឺម៉ូតសក់ឯនឹង style របស់គាត់ចាប់ផ្ដើមទៅអត់ទេគេមកគេអូប៉ាប៉ំប៉ំហ្នឹងហើយគេអូប៉ាខ្លាំងហ្មងឃើញបាត់អូហូបាទសម្បត្តិក៏មិនធម្មតាដែរអូសម្បត្តិប្លែកមែនអត់ទេឥឡូវយើងមើលឥឡូវសម្បត្តិហ្នឹងសឹងតែស្អាតជាងកាលនោះទៀតប្លែកទៅម្ដងទៀតទេត្រូវអត់មានរងថាលេចធ្លោបាទឃើញខ្ញុំមកថ្ងៃឯងនៅធ្វើអៀនទៀតណាបាយគ្នាឡើយគេកំពួនអូអត់ទេមានរងថាមើលធ្វើរូបនេះប្លែកម្ដងតែដល់ពេលបេក្ខជននៅឆាកឥឡូវនេះកាន់តែប្លែកជាងសប្តាហ៍ដំបូងទៀតចាអត់បាទប្លែកពីតង់ប្លែកខ្លាំងទាំងអស់គ្នាបើនិយាយពីចំណុចចាប់ផ្ដើមនៃសប្តាហ៍ដំបូងហើយឥឡូវគឺកាន់តែប្លែកជាងសប្តាហ៍ដំបូងទៀតអត់ទេខ្ញុំអស់គ្នាកម្មវិធីហៀគឺថាផ្លាស់ប្ដូរបេក្ខជនរបស់ខ្ញុំឆ្នាំក្រោយរកសុំឲ្យបងឡោមចូលទៅដោយសារកម្មវិធីទីមួយដោយសារកម្មវិធីពូកែគណៈកម្មការប្រកែក្នុងការមើលថាបងប្អូនគួរតដងបែបណាស្អាតមើលទៅប្លែកសំបីតែផាមីចឹងផាមីពេលគាត់ចូលគឺគណៈកម្មការអត់ដូរពណ៌សក់គាត់រិះសាតែគាត់មាន style ស្អាតបែបទៅឯងពេលហ្នឹងតែគាត់ដូរអីផ្សេងមានន័យថាបេក្ខជនទាំងអស់មិនប្រកាសថាត្រូវតែដូរពណ៌សក់មិនប្រកាសថាត្រូវតែកាត់សក់ឬក៏ធ្វើអីស្អាតទេពេលខ្លះគាត់ឃើញអមុខខ្លាញ់
អូទៅលាងមុខទៅឃើញមុខសល់ភ្លឺថ្លាទៅស្អាតហើយអ្នកខ្លះទៅអោដោពណ៌សក់ដោម៉ូតសក់គឺគ្រប់យ៉ាងទាំងអស់គឺបេក្ខជនគឺមានចំណុចដែលត្រូវកែទាំងអស់គ្នាហើយក៏ទៅសារដល់ Gatsby និយាយទៅកម្មវិធីមួយនឹងគឺចំណុចដែលខុសពីកម្មវិធីផ្សេងគឺ Road to the Star មាន Gatsby មួយដែលគាត់ជួយបេក្ខជនផ្លាស់ប្ដូរបេក្ខជនពីចំណុចចាប់ផ្ដើមមកលើនេះគឺដោយសារ Gatsby ទាំងអស់គ្នាចំណុចអីដែលអ្នកទាំងអស់គ្នា impress ពី Gatsby ខ្លាំងជាងគេអឺសម្រាប់ខ្ញុំគឺខ្ញុំស្ម័គ្រ Gatsby ខ្លាំងមែនទែនបងដោយសារទូទៅយើងថតគឺយើងថតដល់យប់ជ្រៅបងអាចលោដល់ចតុភ្លឺថាបានហើយប៉ុន្តែខ្ញុំស្រាញ់ជាងគេគឺត្រង់ម៉ូតសក់បងឲ្យតែយើងប្រើវែកបោះកែស្វីហើយទួថតដល់ភ្លឺមិនក៏ឲ្យកោសក់នៅតែស្អាតធម្មតាដដែលបងទួធ្វើកាយវិការហ្មងមិននិយាយទៅលេងច្រើនក៏នៅតែអត់អីទេបងស្អាតដូចឥឡូវបាយមើលថតយូរបងបាទដោយសារចេះបងប្អូនគាត់គិតថាចេះថាងហេតុអីបានយើងថតដល់ភ្លឺហើយម៉ូតសក់យើងនៅតែរក្សាបានទី1 Gatsby Styling Wax ដែលអាយតូឬបងប្អូនបេក្ខជនដែលប្រើនឹងទី1គឺ Wax ម៉ូតសក់អត់សូវ strong ទេយើងអាចដូរម៉ូតសក់បត់បែនបានប៉ុន្តែដល់ពេលថតអញ្ចឹងគឺយើងត្រូវបាញ់ hair spray ស្រ័យបាញ់សក់បន្ថែមអញ្ចឹងវាធ្វើឲ្យវាកាន់តែជាប់បានយូរតែបើសិនមកយើងគិតថាយើងចង់បានម៉ូមអត់សូវរឹងទេគឺយើងប្រើតែ Wax ទៅគឺអត់សូវរឹងខ្លាំងទេស្រួលដោះដូរម៉ូតសក់បាននិយាយទៅសក់ខ្ញុំវារៀងអាចនិយាយថាវាបាក់ធ្វើម៉ូតបងបើសិនជាប្រើបថតផ្សេងវាអាចនឹងអត់សូវជាប់បានយូរបងប៉ុន្តែចំពោះ Wax របស់ Gatsby 1ដាក់មកជាប់យកហ្មងបងយើងចាំក៏ស្រួលសូម្បីតែបងជាងក៏គាត់ថាថាបងពេលប្រើ Gatsby ហើយគឺស្រួលចាប់មុនមែនតើបងអត់កក់សក់នឹងដល់ស្អែកអត់និយាយមែនបងអត់កក់សក់គឺនឹងប្រោយចុះផានិតវិញបាទសម្រាប់ខ្ញុំវិញគឺអត់សូវចម្លែកចិត្តទេព្រោះដោយសារតែខ្ញុំប្រើ Gatsby form នេះស្រាប់ហើយព្រោះដោយសារមុខខ្ញុំគឺអាសា make up ខ្លាំងមែនតើ5 make up សឹងថា24ម៉ោងក៏មានដែរប៉ុន្តែមើលមុខខ្ញុំអត់មានមុនទេនិយាយទៅគឺមកក្របក៏អត់មានដែរហ៊ានសរសើរស្បែកមុខខ្លួនឯងអញ្ចឹងបងព្រោះដោយសារតែGatsby anti acne នេះគឺជំរះស្អាតខ្លាំងមែនតើនិយាយទៅអាចនិយាយបានថាទឹកទី1ហ្នឹងសឹងថាស្អាតអស់លេខមួយបាទនិយាយទៅគឺជំនាញទៅតាមផលិតផលមួយមួយគឺមានជំនាញខុសគ្នាដូចជាផលិតរបស់ពងតែប្រហែលនេះគឺ anti acne គឺសម្រាប់មុខមុនអញ្ចឹងគឺឯកទេសខាងជួយការពារយើងកុំឲ្យកាត់មុនហ្នឹងហ្មងព្រោះយើងដឹងថាយើងឧទាហរណ៍យើងមុខខ្លាញ់យើងប្រើសម្រាប់មុខខ្លាញ់ដល់ពេលយើងខ្លាចកាត់មុនយើងប្រើ anti acne អញ្ចឹងកាលណាយើងរើត្រូវស្បែកមុខយើងគឺស្អាតមិនតា form ទេបងសូម្បីតា work ខ្ញុំប្រើគ្រប់ពណ៌ថ្ងៃនេះចង់បានម៉ូតនេះថ្ងៃនេះចង់បានម៉ូតនោះទៅចុះថាបាត់វិញអីដែល impress ពី Gatsby ខ្លាំងជាងគេអូសម្រាប់ខ្ញុំខ្ញុំចិត្តក្លិនក្អូបតែណាក៏ដោយតែពេលដែលខ្ញុំបាច់ញើសជាពិសេសខ្ញុំបាច់ញើសច្រើនជាងគេពេលខ្ញុំចេញពីផ្ទះខ្ញុំតែងតែខ្ញុំលឹងជាមួយរ៉ូអនតែង spray មកដើម្បីខ្លួនខ្ញុំក្អូបហើយពេលធ្វើការ24ម៉ោងពេលខ្លះយើងខ្ញុំធ្វើការដល់យប់បងម៉ោង2ម៉ោង3ក៏មានដែរប៉ុន្តែខ្លួនខ្ញុំនៅតែ fresh តែសារខ្ញុំយកចិត្តប្រើជាមួយផលិតផលរបស់ Gatsby ទាំងអស់ហើយផលិតផលរបស់ Gatsby ទាំងអស់ងាយស្រួលរត់ទិញហើយងាយស្រួលប្រើទាំងអស់តែម្ដងបងដែរសារតែអីមិនថាតែ wax ក៏ជាប់បានយូរម៉ូតសក់ដូរ style បាន spray បាញ់ខ្លួនក៏ក៏អូបានមានច្រើនជម្រើសច្រើនពណ៌សម្រាប់បងប្អូនជ្រើសរើសហើយគាត់ចង់បដូរ style ចង់បែបស្អាតក្លិនមិនក៏មានឲ្យទាំងអស់បាទឥឡូវដូចជាចេញម៉ាស់បាត់មុខទៀតបងបាទចេញមកដឹងគ្រប់មុខហ្មងអញ្ចឹងមិនថាពេលដែលចង់ស្អាតអត់អាចខ្វះបានទេជាមួយនឹង Gatsby យើងស្អាតបានគ្រប់កន្លែងហ្មងគ្រប់ពេលទាំងក្លិនខ្លួនទាំងម៉ូតសក់ទាំងនិយាយទៅទាំងមុខទាំងអីគឺស្អាតមកទាំងប្រូហ្មងបាទជាមួយ Gatsby អីបាទ